សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះគម្ពីរសញ្ញាថ្មីយឿងកំពុងសិក្សាគម្ពីរទី2របស់លោកពេត្រុសលោកអ្នកជ្រាបហើយគោលបំណងនៃសម្បទាទី2នេះគឺដាស់តឿនគ្រីស្ទបអស់សាទ កំឲយបណ្ដ oi ខ្លួនទៅតាមស្ន័យបង្រៀនคล้ายៗបញ្ជាក់អំពីដ ாம் គណណិតនៃបទគម្ពីរការឆ្លើយតបជាពួកអស់អ្នកដែលមួយងាយគ្រីបូសាត់អំពីការដែលគេទាំងទាំងរងចាំប្រមុខចាស់យើងត្រឡប់មកវិញហើយហេតុដែលព្រះយេស៊ូមិនទាន់បានយាងមកដោយសារព្រះអង្គមានផាតិឥតធ្មត់ជាពួកមនុស្សមានบาបដោយទុកឱកាសឲ្យមនុស្សជាច្រើនបានប្រែចិត្តដើម្បីឲ្យបានសង្គ្រោះសូមបន្តសិក្សាគម្ពីរនេះជាមួយខ្ញុំបន្តទៅមេរៀនទី4 វត្តគម្ពីយង២ពេត្រុសចម្ពុះ៣ដនសារតែអ្នកដឹងអំពីស្តេចទាំងនេះដនសារតែយើងងើយនឹងភ្លេចនៅអវ័យដែលយើងបានរៀនអំពីព្រះនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គពេលដែលលោកបិទ្ធបញ្ចប់សម្បទាពីនេះលោកពេត្រុសរំលឹកយើងឲ្យចងចាំថានៅគ្រាចុងក្រោយពួកចំអកលොកលើយនឹងលេចចេញមកចូលកលិចមើលជុំវិញនៅលោកអ្នកនឹងឃើញពួកគេនៅគ្រប់ទីកន្លែងសពខែនេះមនុស្ស សម្បីតែសមាជិកក្រុមជំនុំនិងគ្រូគង្វាលនឹងដើរតាមស្ដេចពងប្រាថ្នាផ្ទាល់ខ្លួនដោយគ្មានបំណងចង់ដើតាមព្រះបន្ទូលរបស់ព្រះពួកគេមានបញ្ហានៅក្នុងចិត្តពួកគេសង្ស័យស្ដេចសន្យាអំពីការយាងត្រឡប់មកវិញរបស់ព្រះយេស៊ូពួកគេនិយាយថាតើត្រង់នៅឯណាពួកគេនឹងចំអកលොកលើយចំពោះស្ដេចសង្ឃឹមរបស់យើងពួកគេនឹងលើកពីប្រវត្តិសាស្ត្រហើយនិយាយថាមើលទៅគ្មានអ្វីមួយខុសប្រដៅទេ លោកបេត្រុសនឹងតបថានេះហើយជាកំហុសរបស់អ្នកនោះបើអ្នកគិតថាគ្មានអ្វីបានកាត់ឡើងពីអតីតកាលនោះខ្ញុំសូមព្រាប់អ្នកឲ្យដឹងលោកបេត្រុសក៏លេញមើលទៅក្រៅឲ្យបងហាញពិភព3រួមមកតែ1ពិភព1កាលពីអតីតកាលដែលមនុស្សមានចេតនាបំផ្លិចជោលចំពោះ3ខ5ដល់ខ6ពួកគេមានចេតនាបំផ្លិចថាពិភពលោករបស់យើងធ្លាប់បានជន់លិចដោយសារទឹកហើយមនុស្ស គ្រប់គ្នាបានវិនិច្ឆ័យទៅក្រៅមកលោកពេត្រូបង្ហាញអំពីពិភព1ដែលយើងរស់នៅសពថ្ងៃជាពួក3ខ7ពិភពលោករបស់យើងត្រូវបានការពីដោយព្រះបន្ទូលដដាលគឺព្រះបន្ទូលរបស់ព្រះត្រូវបំរុងទុកឲ្យភ្លើងឆេះរហូតដល់ថ្ងៃជំនុំជម្រះហើយបំផ្លាញមនុស្សថ្មល្មើចេងផែនដីរបស់យើងនឹងត្រូវទទួលការជំនុំជម្រះប៉ុន្តែព្រះជាម្ចាស់មិនប្រញាប់ក្នុងការជំនុំជម្រះទេ ការជំនុំជម្រះផាន់ដៃនឹងផ្ទៃមេឃនឹងកាត់ឡើងក្នុងអំឡុងថ្ងៃនៃប្រមជ្ឈះជាពេលដែលប្រមជ្ឈះយេស៊ូគ្រីស្ទយាងត្រឡប់មកវិញនៅចុងបញ្ចប់នៃគ្រាទុក្ខវិតនីហើយតាំងរាជរបស់ព្រះអង្គនៅលើផាន់ដៃទោះជាការលើកក្រុមជំនុំឡើងទៅលើពពកគួតែកាត់ឡើងនៅថ្ងៃស្អែកក៏ដោយក៏នៅនៅតែជារយៈពេល1007ឆ្នាំមុនសេចក្តីវិនិច្ឆ័យនេះកាត់ឡើងតាមអ្វីត្រូវរងចាំព្រោះព្រះជាម្ចាស់ជាព្រះដែលអត់ទ្រាំ ទ្រង់អត្រំព្រះអង្គមិនប្រញាប់ទៅធ្វើអ្វីមួយទេសរុបមកព្រះអង្គមានភៀបអកាលនៅពីក្រោយព្រះអង្គនិងភៀបអកាលនៅពីមុខព្រះអង្គក្នុងពេលនេះទ្រង់ប្រទានដល់មនុស្សគ្រប់ទីកន្លែងឲ្យមានឱកាសដើម្បីងាកបែរមកព្រះអង្គនេះជាហេតុដែលយើងត្រូវប្រកាសព្រះបន្ទូលរបស់ព្រះត្បិតមានតែព្រះបន្ទូលរបស់ព្រះប៉ុណ្ណោះដែលអាចផ្លាស់ប្រែចិត្តនិងជីវិតរបស់មនុស្សដោយឃើញអ្វីដែលបានកាត់ឡើងពីអតីតកាល នឹងអ្វីដែលព្រះជាម្ចាស់នឹងធ្វើនៅពេលអនាគតលោកពេត្រុសសួរអំពីរបៀបដែលគួតែមានអតិពលមកលើរបៀបដែលយើងរស់នៅសពថ្ងៃច្បាស់ហើយយើងត្រូវតែរស់នៅជាមួយនឹងភាពបន្ត។តើខ្ញុំនឹងធ្វើដូចម្តេចដើម្បីផ្សាយព្រះបន្ទូលរបស់ព្រះនេះជាសំណួរដែលយើងត្រូវសួរខ្លួនឯងចុងបញ្ចប់លោកពេត្រុសនិយាយអំពីលោកខាងមុខជំពូក3ខ13ទោះបីផែនដីនឹងត្រូវរលីបាត់ក៏ដោយ តើមិនមានមានន័យថាព្រះជាម្ចាស់ត្រូវរលាយទៅជាមួយផែនដីនោះទេយើងនឹងមានផ្ទៃមេឃថ្មីនិងផែនដីថ្មីដែលយើងត្រូវទន្ទឹងរង់ចាំស្របតាមសេចក្តីសន្យារបស់ព្រះឥឡូវនេះយើងដឹងថាផែនដីនេះមានទីបញ្ចប់លោកពេជ្រត្រូវរំលឹកយើងឲ្យចងចាំថាជីវិតដែលគោរពប្រតិបត្តិដល់ព្រះនៅលើផែនដីនេះជារឿងដ៏សំខាន់បំផុតតើគូលដៅរបស់លោកអ្នកឆ្លប់បញ្ចាំងអំពីអ្វី ដែលធ្វើឲ្យប្រមជ្ះកົບហាតីតើគល់ដៅនៃជីវិតរបស់លោកអ្នកជាវ័យតើជាការរស់នៅសម្រាប់ព្រះឬទេប្រសិនបើលោកអ្នករស់នៅសម្រាប់ព្រះនោះរឿងបន្តបន្សំទាំងអស់នឹងត្រូវបានដោះស្រាយហើយមិនជាបញ្ហាអ្វីទេលោកបេត្រុសបញ្ចប់សម្បត្តិចុងក្រោយរបស់លោកដោយស្ដេចប្រមៀនមួយដោយសារតែអ្នកដឹងអំពីស្ដេចទាំងនេះហើយចូលឲ្យដឹងខ្លួនកុំបណ្តោយខ្លួនទៅក្នុងស្ដេចបញ្ឆោត គំខ្ជិលច្រអូសក្នុងការរៀនព្រះបន្ទូលរបស់ព្រះដោយខ្លួនឯងនេះជាផ្លូវតែមួយគត់ដើម្បីរក្សាໄວដែលលោកអ្នកជាហើយស្គាល់ថាជាការពិតនៅក្នុងគណិតរបស់លោកអ្នកប្រសិនបើយកលោកអ្នកស្គាល់បត់កំពិច្របះលោះហើយអនុវត្តនៅក្នុងជីវិតរបស់លោកអ្នកលោកអ្នកនឹងក្លាយជាគ្រីបរ сант ដែលរឹងមាំឥតរង្គើការស្គាល់ព្រះពិតប្រកបមិនមែនជារូបមុនទំនៀមទម្លាប់ឬពិធីបុណ្យពិធីសាសនា បែបមិនច្បាស់លាស់នោះទេតែជាការស្គាល់ព្រះយេស៊ូវគ្រីស្ទពេលដែលព្រះអង្គបានបើកសម្ដែងឲ្យយើងស្គាល់នៅក្នុងព្រះបន្ទូលរបស់ព្រះនេះហើយជាអត្តកម្បាំងនៃជីវិតនិងការរស់នៅជាគ្រីស្ទបរិស័ទសូមមើលយ៉ូហានជំពូក17ខ3ឥឡូវនេះសូមកត់សម្គាល់របៀបដែលលោកពេត្រុសប្រាពឤព្រះយេស៊ូវគ្រីស្ទជាប្រម្យចាស់និងជាព្រះសង្គ្រោះរបស់យើងតាមពិសេសយ៉ាងណាទៅដែលប្រម្យចាស់យេស៊ូវបានយាងមកក្នុងជីវិតអ្នកនេសាទ weight ចំណាស់ដល់សាមញ្ញម្នាក់នេះលោកពេត្រុសបានស្ដាប់បង្គាប់ព្រះអង្គក្នុងនាមជាប្រមុខចាស់របស់លោកលោកស្រឡាញ់ព្រះអង្គក្នុងនាមជាព្រះសង្គ្រោះលោកបានលើកដំកើងព្រះអង្គក្នុងនាមជាមនុស្សដ៏អស្ចារ្យបំផុតហើយលោកថ្វាយបង្គំព្រះយេស៊ូគ្រីស្ទជាព្រះបុត្រានៃព្រះដែលមានប្រេងតាំងខ្លាំងបំផុតលោកពេត្រុសបញ្ចប់សម្បត្តិរបស់លោកដោយសរសើរដំកើងបែបនេះថាសូមថ្វាយសិរីល្អដល់ព្រះអង្គនៅពេលឥឡូវនេះនឹងដល់រាពដល់អស់កាលជានិច អាមែនយើងបានបញ្ចប់កម្មវិធីសបបទទី2របស់សាវកពេត្រុសហើយហើយយើងនឹងជួបគ្នាជាថ្មីនៅក្នុងកម្មវិធីបន្ទាប់សូមប្រម្ជែងយេស៊ូវគ្រីស្ទត្រង់ប្រទៀនពសូមអរគុណលោកនារីទាំងព្រៃមិត្តដែលបានតាមដានស្ដាប់នេតិសិក្សាខ្លីៗក្នុងព្រះកម្មវិធីសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតពីជំនឿថែមទៀតបាន ក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកគម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍វេលាម៉ោង8យប់តាមវិទ្យុគ្រូសារ FM 99.5និងវិទ្យុគ្រូសារ FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្ឡេងនឹងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រូសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជា as.wu.w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ